នៅបានសម្រួលរិយាប័តមិនតិចហើយមែន할렐루야បងនែមកមកមានអត្តមានព្រះកម្ពីនៅជាមួយយកព្រះកម្ពីមកជាមួយសូមបើតម៉ាថាយចំពុកទី28ហើយប្រもមានទ្រុស័ព្ទដៃដែលមានដំឡើងព្រះកម្ពីនៅក្នុងនោះក៏សូមបើតជាមួយគ្នានៅក្នុងម៉ាថាយចំពុកទី28ថ្ងៃនេះយើងបន្តសិក្សាអំពីរបៀបដែលផ្សាយដំណឹងល្អដែលប្រកបដោយ អរព្រះសទ្ធាភ័យហើយនឹងជោគជ័យបាទម៉ាថាយចំព ুক ទី28យេនឹងអានអត្ថបទគម្ពីរមួយដែលសំខាន់សម្រាប់យើងទាំងអស់គ្នាជាគ្រឹះបស័ដ្ឋយេរួមគ្រប់អត្ថបទគម្ពីរទាំងអស់តើសំខាន់តែអត្ថបទគម្ពីរមួយអត្ថបទគម្ពីរដែលយើងនឹងអានបន្តិចទៀតនេះគឺវាឆ្លោះបញ្ចាំងយ៉ាងសំខាន់មួយសម្រាប់យើងនៅក្នុងមួយផ្នែកមួយទៀតនៃជីវិតរបស់យើងនៅចំព ুক ទី28ខ18ដល់20ខ្ញុំនឹងអានជូនព្រីស៊ូយើងចូលមកចិត្តគេហើយមានព្រះបន្ទូលថា កែតាកេនឹងជាណាជាសះរបស់ព្រះអង្គអាមែនប្រហែលអ្នកនៅទីនេះជាសះរបស់ព្រះយេស៊ូបាទអញ្ចឹងមានន័យថាព្រះយេស៊ូយាងចូលមកចិត្តលោកអ្នកបងប្អូនរបស់គ្នាហើយមានបន្ទូថាខ្ញុំបានទទួលគ្រប់អំណាចទាំងនៅស្ថានអរមសកទាំងនៅលើផែនដីដូច្នេះចូរចេញទៅនាំមនុស្សគ្រប់ជាសះឲ្យធ្វើជាសះហើយធ្វើពិធីជ្រមុជទឹកឲ្យគេក្នុងព្រះនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណបូស័ក ហើយត្រូវបង្រៀនគេឲ្យប្រតិបត្តិតាមសេចក្តីទាំងប៉ុន្មានដែលខ្ញុំបានបង្កប់អ្នករាល់គ្នាចូលដឹងថាខ្ញុំនៅជាមួយអ្នករាល់គ្នារៀងរាល់ថ្ងៃរហូតដល់អវសានកាលនៃពិភពលោកនៅក្នុងអតីតកាលគម្ពីនេះគឺនិយាយមកកាន់យើងគ្រប់គ្រប់គ្នាមិនថាអ្នករាល់គ្នាជាគ្រូបធម្មតាអ្នករាល់គ្នាជាអ្នកដឹកនាំក្រុមតូចអ្នកដឹកនាំក្រុមជំនុំអ្នករាល់គ្នាជាគ្រូគង្វិល ប៉ុន្តែប្រពន្ធនេះគឺសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាដែលព្រះអង្គមានចំណុច3ចង់ឲ្យយើងដឹងទី1គឺចូលនាំមនុស្សឲ្យធ្វើជាសិស្សទី2ធ្វើពុតិជំមុចទឹកឲ្យគេក្នុងប្រนีមព្រះបិតាព្រះបូតាមព្រះវិញ្ញាណដ៏ប聖ទី3ត្រូវបង្រៀនគេឲ្យប្រតិបត្តិតាមទាំងសេចក្តីទាំងព្រមានដែលព្រះអង្គបានបង្គាប់មកកាន់យើងទាំងអស់គ្នា បើយើងអ្នកខ្លះនិយាយថាលោកគ្រូខ្ញុំមិនអាចធ្វើបានទាំងបីទេព្រោះខ្ញុំគ្មានសមត្ថភាពទេខ្ញុំអាចធ្វើបានមួយឬក៏ពីរខ្ញុំអាចនំគេមកកាន់ពាហិខ្ញុំអាចខ្ញុំមិនអាចធ្វើបទពីជាមួយទឹកឲ្យគេហើយខ្ញុំក៏មិនចេះបរៀនដែរអញ្ចឹងវិធីដែលយើងអាចធ្វើបានបើយើងមិនចេះអា1 2យើងក៏ចេះតែមួយនំគេមកកាន់ពាហិមករឿងផ្សាយដំណឹងអោទុកឲ្យការងារគ្រូកងវិលនិងអ្នកដឹកនាំក្រុមតូចចេះផ្សាយដំណឹងអោនិងចេះបង្រៀនគេឲ្យស្របតាមប្រពន្ធរបស់ព្រះអង្គ ថ <Sit'd> in ្ងៃនេះខ្ញុំចង់និយាយអំពីការផ្សាយដំណឹងល្អទៅតាមភាសាដែលងាយស្រួលយល់ងាយស្រួលស្ដាប់យើងអរប្រគុណព្រះជិមចាស់ដែលយើងអាចមានព្រះកម្ពីជាភាសាខ្មែរអានស្ដាប់ហើយនឹងរៀនដែលយើងអាចយកចិត្តទុកដាក់និងប្រតិបត្តិតាមសេចក្តីទាំងប៉ុន្មានដែលព្រះអង្គបានមានបន្ទូលមកកាន់យើងហើយខ្ញុំនិយាយទៅកាន់លោកអ្នកបងប្អូនថ្ងៃនេះក្នុងនាមជាសមាគមព្រះកម្ពីកម្ពុជាដោយលោកអ្នកបងប្អូនបានដឹងហើយខ្ញុំ ធ្វើការនៅសមាគមព្រះគម្ពីរកម្ពុជាខ្ញុំនាមជាទូនាជីជាអកញ្ញូដែលមើលការខុសត្រូវលើស្ថាប័នទាំងមូលហើយក្នុងនោះផងដែរកិច្ចការស្នូលរបស់កិច្ចការស្នូលរបស់យើងមាន3ទី1គឺបកប្រែព្រះគម្ពីរទី2បោះពុម្ពព្រះគម្ពីរនិងទី3ចែកផ្សាយព្រះគម្ពីរយើងមានយើងធ្វើការបកប្រែព្រះគម្ពីរតាំងពីឆ្នាំ1890មកម្លេះបាទលោកអ្នកបងប្អូនណាកាលតាន់ឆ្នាំ1890នឹងអាចដឹងហើយមានទេអត់តាន់មានទេអញ្ចឹងសិតអ្នក1900ដែរ នៅឆ្នាំ2000ជាងណាបាទនៅឆ្នាំ1890យើងចាប់ផ្ដើមធ្វើការបបព្រះព្រះគម្ពីដំបូងបំផុតនៅពេលដែលសមាគមគម្ពីអង់គ្លេសចូលមកស្រុកខ្មែរដើម្បីនឹងធ្វើការនៅក្នុងស្រុកខ្មែរតែធ្វើអត់បានជាងគេបង្កើតសមាគមគម្ពីអិនឌូចិននៅប្រទេសវៀតណាមដែលមានកម្ពុជាវៀតណាមឡាវនៅទីនោះហើយគេធ្វើការបបព្រះព្រះគម្ពីមួយមានឈ្មោះថាសាំងលុកនៅឆ្នាំ1899ដាក់ឲ្យប្រើប្រាស់បានបោះពំរូជជាផ្លូវការដែលគម្ពីសាំងលុកជាគម្ពីដែលសរសេរដោយដៃ លោកអ្នកបងប្អូនយើងទាំងអស់គ្នាជិះគ្រឹះបោះសັດជីអ្នកជឿលើប្រងអញ្ចឹងយើងត្រូវស្គាល់ប្រវត្តិខ្លួនយើងតែថាតើគ្រឹះបោះសັດគុំជំនុំគ្រឹះបោះសັດដំបងដាំឈានជើងដីស្រុកខ្មែរនៅក្នុងឆ្នាំណាមេលោកអ្នកបងប្អូនណាដឹងទេបាទអញ្ចឹងគុំជំនុំគ្រឹះបោះសັດដំបងឬក៏នាយកគ្រឹះបោះសັດដំបងដែលចូលមកក្នុងស្រុកខ្មែរគឺនៅក្នុងឆ្នាំ1923គឺយើងហៅថានាយក CMA ឬក៏ភាសាខ្មែរយើងថានាយកដំណឹងល្អខ្មែរ ដែលចូលមកឆ្នាំ1923នៅក្នុងពេលនោះសមាគមកាពីអង់គ្លេសឃើញថាឱកាសមាននៅក្នុងស្រុកខ្មែរហើយក៏ចាប់ដៃគូជាមួយនឹងអង្គការ CMA ចាប់បានធ្វើការបោប្រាស់ព្រះកម្ពីជាលើកដំបូងគឺយើងហៅថាព្រះកម្ពីហាមិនឆ្នាំ1954ដែលយើងដាក់ឲ្យប្រើប្រាស់អញ្ចឹងព្រះកម្ពីដំបូងចាប់ផ្ដើមបោប្រាស់ឆ្នាំ1923បានចាប់សັບគ្រប់នៅឆ្នាំ1954ដែលដាក់ឲ្យប្រើប្រាស់នេះគឺជាប្រវត្តិព្រះកម្ពីដែលយើងបានអានមួយចំនួនលោកអ្នកបងប្អូនប្រមាណអ្នកដែលបានអានកាពីបោប្រាស់ចាស់នៅទីនេះមានទេ បាទអរគុណច្រើនសូមបន្តអាននៅព្រះកម្ពីដែលលោកនៅបងប្អូនចូចចិត្តដើម្បីលោកបងប្អូនអាចស្វែងយល់ពីព្រះបន្ទូរបស់ព្រះអង្គច្រើនតាមទៀតឆ្នាំ1954ព្រះកម្ពីបោះសុតបានដាក់ប្រើប្រាស់ឆ្នាំ1955យើងគិតថាអូខេមានឱកាសបើកនៅស្រុកខ្មែរអញ្ចឹងយើងចាប់ផ្ដើមបង្កើតមជ្ឈមណ្ឌលផ្សព្វផ្សាយព្រះកម្ពីនៅក្នុងស្រុកខ្មែរឆ្នាំ1955ដោយសមាគមព្រះកម្ពីសកលហើយចាប់ផ្ដើម1985 យើចាប់ផ្ដើមធ្វើការកែសម្រួលព្រះគម្ពីរបរប្រជាទៅជាព្រះគម្ពីរសម្ RAI ចាប់ផ្ដើមនៅឆ្នាំ1885នៅទីក្រុងប៉ារីសប្រទេសបារាំងឆ្នាំ1992យើកែការបកប្រែព្រះគម្ពីរសព្វភូមិមេត្រីថ្មីក៏ចប់សព្វគ្រប់ហើយឆ្នាំ1997កែការបកប្រែព្រះគម្ពីរសម្ RAI ថ្មីទាំងមូលត្របានចប់សព្វគ្រប់ នឹងដាក់សម្ពោធឲ្យប្រាស្រះក្នុងខែសីហាឆ្នាំ1998ហើយព្រះគម្ពីមួយក្បាលត្រូវបានយកទៅថ្វាយព្រះគោណារណរដមព្រះបាទនរោត្តមសីហនុជាព្រះមហាក្សត្រខ្មែរនៅក្នុងសម័យកាលនោះនៅព្រះទីនាំងនៅខេត្តសៀមរាបជើងអបប្រគុណព្រះអង្គដែលយើងអាចថ្វាយព្រះគម្ពីមួយក្បាលទៅកាន់ព្រះគោណារអញ្ចឹងលោកអ្នកបងប្អូនដឹងចំណុចដែលសំខាន់សំខាន់ក្នុងប្រវត្តិសាស្ត្រនៃគ្រឹះបោះចាររបស់យើងនៅក្នុងឆ្នាំ2005ព្រះគម្ពីភាសាបច្ចុប្បន្នត្រូវបានបបប្រែចប់សពគ្រប់ដែរយើងកំពុងតែប្រាស្រះសពថ្ងៃ ដែលក្រុមជំនុំយើងតែងតែប្រាស្រ័យហើយនិយាយរួមក្រុមជំនុំយើងប្រាស្រ័យទាំង2ទាំង3ប្រភេទដែលមាននៅក្នុងសមាគមព្រះកម្ពីចឹងយើងឃើញតាតាមរយៈការបកប្រែនេះបានផ្ដល់ឱកាសនៅដំណឹងល្អជាច្រើនសម្រាប់យើងដែលជាអ្នកដែលមិនទាន់ជឿព្រះអង្គចឹងយើងចាប់ផ្ដើមលឺដំណឹងល្អជាភាសានៃดวงចិត្តរបស់យើងជាភាសាកំណត់របស់យើងដែលភាសាអង់គ្លេសយើងហៅថា Heart Language ជាភាសាកំណត់របស់យើងដែលយើងអាចយល់ដែលយើងអាចរៀនយើងអាចស្គាល់យើងអាចអានបានយើងអាចស្ដាប់ឬហើយធ្វើឲ្យយើងអាចយល់អំពីដំណងអយ៉ាងច្បាស់ជាផងប៉ុន្តែมันឈប់ត្រឹមនឹងទេនៅក្នុងស្រុកខ្មែរនេះយើងឃើញមានជនជាតិជាច្រើនដែលកំពុងរស់នៅស្រុកខ្មែរមានជាជនបរទេសគេចូលមកនៅស្រុកខ្មែរហើយក្នុងនៅក្នុងស្រុកខ្មែរផ្ទាល់ក៏មានជនជាតិពាក់តិច្ចជាង20ក្រុមដែលកំពុងតារស់នៅក្នុងស្រុកខ្មែរផងដែរលោកអ្នកបងប្អូនអាចស្គាល់ជនជាតិបួននង ជនជាតិចារាជនជាតិគួយជនជាតិស្ទៀងជនជាតិសម្រាជនជាតិក្រៅជនជាតិប្រៅជនជាតិកាវ៉ែតជនជាតិអស្អីផ្សេងផ្សេងទៀតដែលមាននៅក្នុងហ្នឹងហើយក្នុងចំណោមហ្នឹងមានភាសាជាច្រើនដែលពួកគេក comp ុងតែនិយាយគ្នាហើយក្នុងចំណោមជនជាតិទាំងអស់ហ្នឹងភាសាមួយចំនួន comp ុងតែប្រជុំមុខជាមួយនឹងការបាត់បង់ពីផងតើយើងធ្វើយ៉ាងដូចមិនដែកដើម្បីរក្សាភាសាជនជាតិដើមរបស់ពួកគេគឺតាមរយៈការបង្រៀនក៏ពី បើយើងចង់ផ្សាយដំណឹងល្អទៅកាន់ជនជាតិពៀតេចយើងត្រូវចេះប្រើប្រាស់ព្រះកម្ពីដែលជាភាសាកំណារបស់ពួកគេព្រោះនោះធ្វើឲ្យគេងាយស្គាល់យល់ជាបព៌ធម៌របស់ពួកគេជាពាក្យសំដីរបស់ពួកគេបើគេមកផ្សាយដំណឹងល្អមកកាត់លោកអ្នកបងប្អូនអ្នកអង្គុយនៅទីនេះជាភាសាហេប្រ៊ើរនេះភាសាភាសាក្រិកយល់ទេអត់ទេអញ្ចឹងយើងត្រូវមានភាសាខ្មែរដើម្បីផ្សាយដំណឹងល្អដូច្នេះយើងអរគុណព្រះជាម្ចាស់សម្រាប់ដៃគូដ៏ល្អរបស់សមាគមព្រះកម្ពីមាន Wycliffe Bible Translation Team មាន SIL ដែលដែលពួកគេខំធ្វើការយ៉ាងសស្រស្រស្រសណាំដើម្បីបបប្រែនៅព្រះកម្ពីជុនជាតិវាតិគេចំណាយពេលរស់នៅក្នុងស្រុកខ្មែររស់នៅជាមួយជនជាតិដើមរៀនភាសារបស់ពួកគេរៀនវប្បធម៌របស់ពួកគេហើយចាប់ប្រាំធ្វើការជាមួយក្រុមជំនុំនៅក្នុងតំបន់នោះដើម្បីបបប្រែព្រះកម្ពីនៅក្នុងនោះយើងឃើញថាព្រះកម្ពីមួយចំនួនត្រូវបានបបប្រែជាភាសាជាភាសារបស់ពួកគេដែលជាសម្ព័ន្ធមេត្រីថ្មីមានព្រះកម្ពីភាសាប៊ុនងភាសាភ្នងដែលមានសញ្ញាថ្មីរួចហើយ គេបបប្រៃរួចចប់សកម្មភាពតាំងហើយបោះពុំឲ្យប្រើប្រាស់ក្នុងឆ្នាំ2016នេះ3 4ឆ្នាំមុននេះទេថ្មីថ្មីនេះទៀតឆ្នាំមុនខ្ញុំបានទៅចូលរួមសម្ភោចដាក់ឲ្យប្រើប្រាស់នៅព្រះកម្ពីភាសាគួយយើងមានរូបថតមួយចំនួនដែលបង្ហាញទៅកាត់លោកអ្នកបងប្អូនទាំងអស់គ្នាហើយនេះគឺជាអ្នកអ្នកជឿជំនឿចិត្តគួយដែលពួកគេកាន់កម្ពីភាសាគួយរបស់ពួកគេយើងមើលទៅមុខទៀតយើងឃើញថាពួកគេចាប់ផ្ដើមធ្វើការអបអងសាទរនៅពេលដែលការបបប្រៃនេះត្រូវបានបញ្ចប់ ហើយមានការធ្វើក្បួនជុះហាជិត្រានាំកម្ពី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 ទៅកាន់ផ្ទះគ្រូកងវៀននៅផ្ទះមេភូមិរបស់ពួកគេមេគ ত্রী របស់ពួកគេដើម្បីនឹងថ្វាយព្រះកម្ពីទៅកាន់ព្រះជាម្ចាស់នេះគឺជារឿងមួយដែលអអាចាឲ្យក្មេងក្មេងទាំងជុនទាំងចាស់ទាំងក្មេងគេចាប់ដើមអបអសាតោហើយពេលនោះខ្ញុំបានធ្វើសិកដីថ្លែងការនៅក្នុងការសំពោទនោះឲ្យខ្ញុំនិយាយថានេះជាប្រវត្តិសាស្ត្រមួយថ្មីទៀតសម្រាប់ជនជាតិគួយដែលដឹកដំណើរល្អមិន ចប់ត្រឹមនឹងទេនឹងបន្តរហូតទៅដល់កូនចៅរាប់ដំណនៅពេលដែលគេមានភាសាដែលពួកគេអាចនិយាយស្ដាប់នឹងងាយស្ដាប់បានអេមែនតោះយើងសរសើរព្រះអង្គមន្ត ram ប៉ុណ្ណោះប្រហែលសព្ទាកន្លងមកនេះយើងទើបតែបោះពុំចប់សັບគ្រប់នឹងភាសាមួយទៀតដែលអង្គការ SSL បានស្នើសុំឲ្យសមាគមព្រះកម្ពីធ្វើការបោះពុំគឺព្រះកម្ពីសម្រាប់ភាសាតម្ពួនភាសាតម្ពួន នៅក្នុងសមាគមកពីយើងមានបុគ្គលិកម្នាក់ដែលគាត់បានរៀបការជាមួយនឹងប្រពន្ធរបស់គាត់ជាជំនិតតម្ពួនហើយដល់ពេលគាត់ឃើញកពីនោះគាត់សមាចិត្តគាត់ថានេះជាភាសាភាសាកំណាលរបស់គាត់ហើយគាត់មករស់នៅភ្នំពេញគាត់ជាគ្រូបោះស័តគាត់ជឿប្រអងហើយគាត់ឆ្លាញ់គាត់អានទាំងខ្មែរអានទាំងភាសាតម្ពួនយើងសមាចិត្តដែលយើងមានឱកាសផ្សាយនឹងអតតាមរយៈភាសាផ្សេងផ្សេងនៅមានភាសាជាច្រើនទៀតដែលយើងចង់ធ្វើការបកប្រែមានភាសាក្រឹងមានភាសាប្រូវ មានភាសាចរាយមានភាសាកញ្ចក់មានភាសាក្រោលហើយយើងកំពុងតែធ្វើអង្គការ SSL កំពុងតែរៀបចំធ្វើការបកប្រែភាសាប៊ុនងជាគម្ពីសញ្ញាចាស់សំពាត់មេត្រីចាស់ដើម្បីឲ្យទីខ្លះទៅគម្ពីទាំងមូលតែម្ដងដោយលេខសមាគមព្រះគម្ពីកម្ពុជាបានទៅទទួលយកភាសាមួយទៀតដើម្បីនឹងធ្វើការបកប្រែជាព្រះគម្ពីសញ្ញាថ្មីដែលកាលពី3ឆ្នាំមុនខ្ញុំបានទៅរតនគិរីឲ្យមានគ្រូកងវិរម្នាក់គាត់មកជួបខ្ញុំគាត់និយាយថាលោកគូសូមជួយបកប្រែភាសាកវេត បានមិនចឹងទេភាសានេះនឹងគ្មានអ្នកចេះទៅមុខទៀតទេអញ្ចឹងយើងឃើញថាការបោប្រាស់ព្រះកម្ពីគឺជួយរិះសានៅវប្បធម៌និងគេដំណើររបស់ជនជាតិនីមួយៗយើងអរគុណព្រះជំចាស់ដែលមានគេដំណើរជាភាសាខ្មែរហើយយើងអរគុណព្រះជំចាស់ភាសាប៊ុនងភាសាគួយភាសាតំពួនដែលមានគេដំណើររិះសាຕົកដល់កូនចៅចំនួនក្រោយអញ្ចឹងខ្ញុំក៏យកពេលដើម្បីធ្វើការពិចារណាហើយយើងចាប់ផ្ដើម ធ្វើការធម្មតាទៅការបប raisal កពី1តាមច្បាប់របស់សមាគមកពីយើងគឺយើងធ្វើ TNA មានមកវិភាក Translation Need Assessment អញ្ចឹងការបប raisal មួយគឺត្រូវការការវិភាកតាមានអ្នកអ្នកជួរប្រហែលរយអ្នកតាមានមនុស្សប្រហែលអ្នកប្រហែល100អ្នកដែលប្រើប្រាស់ភាសាហ្នឹងតាហេតុអីចាំបាច់ដល់ពួកគេត្រូវការការបប raisal ភាសាហ្នឹងពេលនោះយើងចាប់បានធ្វើការស្ទាវជឿយើងឃើញថាជនជាតិកាវ៉េតមានចំនួន6220អ្នកហើយនេះជាតរាប្រជាជនជនជាតិកាវ៉េត ដែលមានអ្នកជឿថា700អ្នកទេហើយក្នុងនោះផងដែរពួកកត់រស់នៅក្នុងតំបន់2គឺខេត្តរតនគិរីនៅក្នុងស្រុកវើនសាយនៅក្នុងខេត្តស្ទឹងត្រែងនៅក្នុងតំបន់សៀមប៉ាងហើយតំបន់សៀមប៉ាហ្នឹងភាសាពីរហ្នឹងជំនឿតែមួយតែភាសារៀងខុសគ្នាបន្តិចដោយដោយខ្មែរលើខ្មែរកដាលចឹងណាដែលតែនិយាយសំនៀងអីចឹងរៀងខុសគ្នាបន្តិចតួចអញ្ចឹងយើងក៏ធ្វើសម្រាប់ចិត្តថាអូខេយើងនឹងធ្វើការបកប្រែភាសាក្បិតចឹងឆ្នាំក្រោយយើងនឹងធ្វើការបកប្រែ អព្រះកម្ពីជីវសាកាវ៉េតដើម្បីផ្សាយដំណឹងល្អទៅកាន់ជនជាតិកាវ៉េតាមទៀតជាងការផ្សាយដំណឹងល្អកើតឡើងគ្រប់តម្រងយើងនាំគេមកឲ្យគេបានស្ដាប់ឮពីព្រះបន្ទូព្រះជិមចាស់ហើយយើងចាប់ផ្ដើមផ្សាយដំណឹងល្អអំពីព្រះបន្ទូព្រះជិមចាស់តាមរយៈភាសាកំណត់របស់ពួកគេលោកអ្នកបងប្អូនការបកប្រែព្រះកម្ពីមិនមែនជារឿងងាយស្រួលទេហើយយើងឃើញថានៅមានជនជាតិជាច្រើនទៀតដែលកំពុងតែត្រូវការព្រះបន្ទូរបស់ព្រះជិមចាស់ក្នុងភាសាកំណត់របស់ពួកគេតើយើងជិ្កក្រុមជំនុំយើងអាចធ្វើ ដើម្បីចូលរួមចំណែកក្នុងការនេះនៅពេលដែលជុំបញ្ចັບមុនពេលលោកអ្នកបានចូលទៅផ្ទះលោកអ្នកបងប្អូននឹងឃើញតុកមួយនៅខាងក្រៅដែលមានព្រះគម្ពីដែលបានបង្រ្ហាញមានភាសាគួយភាសាតម្ពួនភាសាប៊ុនងហើយនឹងព្រះគម្ពីបបប្រែឆ្នាំ1899ដាក់បង្រ្ហាញដើម្បីលោកអ្នកបងប្អូនឃើញឲ្យអាចថតរូបនឹងសរសើរព្រះអង្គសម្រាប់កិច្ចការដែលអង្គការ SIL និងសមាគមព្រះគម្ពីបានធ្វើដើម្បីនឹងផ្ដាយសេចក្តីល្អដល់ព្រះអង្គព្រោះបើគ្មានកិច្ចខំប្រឹងប្រែងទាំងអស់នេះទេ ជំន <Suhan Philadelphia> ឿដតីទៀតក៏គេមិនបានមានភាសាសម្រាប់កំណើរបស់ពួកគេដើម្បីអានដែរយើងអរគុណព្រះជាម្ចាស់ដែលយើងមានភាសាខ្មែរអានជើងយើងក៏អរគុណព្រះជាម្ចាស់សម្រាប់ជំនឿដតីទៀតដែលគេមានភាសាកំណើរបស់ពួកគេអានដែរ Amen វាសំខាន់វាសំខាន់ខ្ញុំជឿជាក់ថាការបបប្រែភាសាកូវិតទៅខាងមុខទៀតនឹងដំណើរការដល់រលូនយើងត្រូវការពេល4ឆ្នាំ2021នឹងបញ្ចប់2024អញ្ចឹងយើងត្រូវការការគាំទ្រពីលោកអ្នកបងប្អូនបងប្អូនទាំងគ្នាជាមួយនឹងសេក្រេតារីឋាន ជួយនឹងកិច្ចការផ្សេងផ្សេងទៀតដែលអាចធ្វើបានលោកគូផ្សេងផ្សេងទៀតអីធ្វើបានអីខ្លះរួមចំណាយក្នុងការអធិដ្ឋានរួមចំណាយក្នុងការដាដងវាយទៅកាន់ក្រុមអ្នកបកប្រែព្រោះអ្នកបកប្រែជំនាញចិត្តកវេតអ្នកដែលចេះភាសាកវេតតិចណាស់យើងបានរើសបានបុគ្គលិកម្នាក់បាទយើងធ្វើការជ្រើសបុគ្គលិកឲ្យបុគ្គលិកនឹងគាត់គឺជាអ្នកដែលចេះភាសាកវេតច្រើនជាងគេក្នុងចំណោមអ្នកប្រាប់ភាសាកវេតមានតែគាត់ម្នាក់ទេរៀងគ្រាន់បើជាងគេបំផុតហើយជាគ្រូបូស័តហើយគាត់បង្កើតវចនានុក្រមពាក្យបានជាង5000ពាក្យឲ្យហើយ យើងក៏មានចាស់ទុំម្នាក់ដែលជាគ្រូកងវិលហើយគាត់ជាអ្នកដែលចាស់ទុំនៅក្នុងក្រុមជំនុំហើយគាត់ជាអ្នកដែលចាស់ទុំដែលចេះភាសាកូវិតច្រើនជាងបុគ្គលិកដែលយើងនឹងជួបគាត់តទៅទៀតដូច្នេះយើងឃើញថាភាសាកូវិតក៏ស្ថិតនៅក្នុងចំណោមភាសាមួយដែលកំពុងតែប្រជុំមុខមួយនឹងការបាត់បង់ដែរប្រសិនបើយើងមិនបកប្រែភាសាកូវិតទៅជាព្រះកម្ពីដើម្បីរក្សាឲ្យកូនចៅចំនួនក្រោយគេអាចអានព្រះកម្ពីជាភាសាគេបានអញ្ចឹងសូមអតិថិដ្ឋានសូមរួមចំណែកជាមួយយើងហើយយើងជឿជាក់ថាការទាំងអស់នេះមិនចាប់ត្រឹមនឹងទេ គឺនឹងបន្តដល់គូនចៅចំនួនក្រោយទៀតសូមអរព្រះគុណព្រះជាម្ចាស់។ម៉ាថាយចម្ពុខ3ខ16ព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់បាទសំតោសយូហាន។ខ្ញុំកំពុងអានកូពីខ្ញុំនិយាយថាមិនមែនម៉ាថាយអូម៉ាថាយបាទប៉ះតែចិត្តខ្ញុំយូហានទេបាទ។ 316ព្រះជាព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាប្រោងប្រទានព្រះបត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកណាដែលជឿលើព្រះបត្រាមានជីវិតអស់កលជនិតគឺមិនឲ្យគេវិនិច្ឆ័យឡើយលោកអ្នកបងប្អូនស្គាល់ឌួងប្រហើរតីរបស់ព្រះជាម្ចាស់ឌួងប្រហើរតីរបស់ព្រះជាម្ចាស់គឺមិនគបប្រហើរតីឲ្យអ្នកណាម្នាក់បានបាត់បង់ឲ្យវិនិច្ឆ័យអស់កលជនិត ព្រះអង្គជ្រាបថាដោយសារบาបដោយសារຕົកលំបាក់នៃលັດតផលនៃអំពើบาបមនុស្សរងកម្មពីគ្រប់គ្រាន់នៅលើផែនដីឲ្យព្រះអង្គចង់ជួយជីវិតយើងនៅលើផែនដីប៉ុន្តែព្រះអង្គមានគម្រោងការជួយយើងអស់កលជនិតរួមរស់ជាមួយព្រះអង្គចឹងបានលោកព្រះអង្គពីបានចាយថាមិនត្រូវឲ្យនារីម្នាក់វិនិច្ឆ័យសោះឡើយបើយើងងារជាភាសា marketing ក្នុងចំណោមជនជាតិខ្មែរ16លានអ្នកហើយមានតែ600000អ្នកដែលមានតម្រូវការបើយើងងារជាភាសាបច្ចុប្បន្នវិញភាសា marketing វិញ គឺកេតរតអ្នកណាដែលមានគេថាក្រុមតែធំជាងពីព្រោះទីសារបស់ធំជាងក៏ប៉ុន្តែសម្រាប់ព្រះអង្គឌួងប្រហារតីរបស់ព្រះអង្គសម្រាប់អ្នកដែលបាត់បងឌួងប្រហារតីរបស់ព្រះអង្គដែលស្វែងរកកូនរបស់ព្រះអង្គដោយលោកអ្នកប្រសិនបើលោកអ្នកបាត់បងកូននៅផ្សារនៅកន្លែងដើរលេងកំសាន្តណាមួយទោះបីលោកអ្នកបងប្អូនមានកូនមានចៅ100អ្នកក៏ដោយបាត់តមួយក៏លោកអ្នកបងប្អូនគាត់វិលត្រឡប់ទៅវិញហើយទៅតាមរកដែរ ព្រះអងឆ្លាញ់លោកអ្នកបងប្អូនព្រះអងឆ្លាញ់បងប្អូនរួមជាតិនៅក្នុងប្រជាជនចក្រកម្ពុជាដែលទូបីគាត់ស្ថិតនៅក្នុងក្រុមមួយតូចក ඩා យព្រះអងក៏ប្រហារតេយជួយគាត់ឲ្យគាត់បានមានជីវិតអស់កាលជាតិអេមែននៅក្នុងព្រះគម្ពីរបានចែងថានៅថ្ងៃមួយយើងនឹងជួបសាសនាដំណការងរបស់បព្វទៅកាន់ព្រះអងលោកយូហានព្រះអងបានអោយគាត់ឃើញនិមិត្តថាហេតុដល់អស្ចារណៈនគរឋានសួគ៌គាត់បាននិយាយថាខ្ញុំបានឃើញមនុស្សគ្រប់ទាំងភាសាគ្រប់ទាំងជាតិសាសន៍ សរសើរតម្កើងព្រះជាម្ចាស់បើមានមនុស្សគ្រប់ភាសាគ្រប់ជាតិសាសន៍ដូច្នេះក៏មានជាតិសាសន៍ខ្មែរជាតិសាសន៍តម្ពួនជាតិសាសន៍គួយជាតិសាសន៍អីក៏ដោយក៏នៅទីនោះដែរអេមែនប៉ុន្តែព្រះអង្គក៏ប្រហារតីប្រោរប្រាសលោកអ្នកបងប្អូនហើយនឹងខ្ញុំដើម្បីចូលរួមចំណែកនំនៃនំសិក្ដីស្រឡាញ់នំសិក្ដីសង្គ្រោះទៅដល់បងប្អូនជនជាតិទាំងអស់នោះដែរអេមែន ក៏ឲ្យយើងសម្លេងមើលសម្លឹងមើលតែក្រៅប្រទេសកម្ពុជាប៉ុន្តែផ្លេចជាតិសាសដតីផ្សេងទៀតនៅក្នុងព្រះជានាចក្រកម្ពុជាដែរអេមែនខ្ញុំមានកិច្ចការមួយចង់សួរលោកអ្នកបងប្អូនបន្តិចភាសាមួយណាដែលប៉ះពាល់ចម្រូវឌួងចិត្តលោកអ្នកបងប្អូនជាងគេទីហោះ I love you អាហ្នឹងយើងអាចនិយាយថាបងស្រឡាញ់អូនអូនស្រឡាញ់បងមួយបាទហើយមួយទៀត Sarahé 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 បាទអាហ្នឹងមានន័យថាអូនស្រឡាញ់បង Sarang Hong មានន័យថា បងស្រឡាញ់អូន sí, បាទខ្ញុំដឹងនេះហ្នឹងដល់ស៊ូកូរ៉េបាទបាទវ៉អាយនេះណាឡាវកងឡាវខអាយនេះបាទតប៉ែកឲ្យនឹងនិយាយប៉ែកស្រឡាញ់គ្នាបាទអើបាទខ្ញុំខ្ញុំរកខ្លួនបាទអរពីរកនងបាទពីរកនងបាទអញធຶងអ েম អ েম ធຶងអញបាទ បងស្រឡាញ់អូនឬក៏អូនស្រឡាញ់បងមួយណាប៉ះពណ៌ជម្រៅដួងចិត្តយើងជាងឬមួយខ្ញុំសួរចាស់វិញមួយណាផ្អែមជាងបាទចម្លើយគឺភាសាកំណើតរបស់យើងបើសួរលោកគ្រូជេសិន I love you អានឹងជាជាភាសាដែលផ្អែមជាងគេសម្រាប់គាត់មិនចឹងទេតែបើសួរជនជាតិខ្មែរបងស្រឡាញ់អូនឬក៏អូនស្រឡាញ់បងអានឹងផ្អែមតែបើយើងទៅសួរជនជាតិកវិតស្អីគេណា គេមានភាសាគេឲ្យខ្ញុំជឿជាក់ថាព្រះអង្គគបប្រហារតីឲ្យមនុស្សគ្រប់រូបក្នុងប្រៀងពិប័នចែកថាឲ្យហៅព្រះអង្គថាអាបាអោព្រះបៃតាព្រះអង្គចង់ឲ្យជនជាតិទាំងអស់នោះហៅព្រះអង្គជាភាសាកំណើតរបស់ពួកគេឲ្យហៅព្រះអង្គថាបាពុកអេមែនខ្ញុំសូមគ្រប់អញ្ជើញលោកអ្នកបងប្អូនបានរួមចិតឲ្យនឹងអធិដ្ឋានជាមួយខ្ញុំសម្រាប់លោកគ្រូពិសេសហើយនឹងសមាគមព្រះគម្ពីរកម្ពុជា សម្រាប់កិច្ចការទាំងឡាយដែលគាត់ធ្វើសូមអញ្ជើញគ្រោកឈុលឡើងយើងអធិដ្ឋានមិនមែនមានន័យថាគ្រប់កិច្ចការទាំងអស់ដែលយើងធ្វើក្នុងការនាំដំណឹងល្អទៅកាន់មនុស្សគ្រប់ជាតិសាសន៍គ្រប់កិច្ចការទាំងអស់សត្វតាលូនទេគ្រប់កិច្ចការទាំងអស់សត្វស្ងតាអត់មានឧបសគ្គទេជាពិសេសកិច្ចការនាំដំណឹងល្អមានឧបសគ្គជាច្រើនដែលរាំងផ្លូវក៏ប៉ុន្តែនៅថ្ងៃនេះក្នុងព្រះពីបានចាយណាននៅពេល តែមានបងប្អូនមានចិត្តគំនិតតែមួយពីពីអ្នកឡើងទៅរួមចិត្តគំនិតគ្នាអធិដ្ឋានទゥសូមព្រះអង្គអ வை ដែលស្រោបបំងប្រ하តីព្រះអង្គព្រះអង្គស្ដាប់ឮពីស្ថានបរមសកហើយព្រះអង្គឆ្លើយតបជាមិនខាននៅថ្ងៃនេះខ្ញុំសូមឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានយល់ថាអ வை ដែលយើងនឹងសូមព្រះអង្គនៅពេលបន្តិចទៀតជាអ வை ដែលយើងដឹងយ៉ាងច្បាស់ថាគាត់ប្រ하តីព្រះអង្គពីព្រោះព្រះអង្គអត់មានឲ្យនារាម្នាក់វិនាសកិច្ចការដែលសមាគមកំពុងគពីធ្វើគឺមិនមែនឲ្យនារាម្នាក់វិនាសនោះឡើយ យើងអាចទុកចិត្តពាក្យដែលយើងនិយាយចេញពីមាត់របស់យើងគ្រប់ពាក្យដែលចេញពីមាត់របស់យើងដល់ប្រឹកនេះជាពាក្យដែលប្រកបទៅដោយប្រសិទ្ធភាពអីមែនតោះសូមលឹកដៃហើយអតិថិដ្ឋានសម្រាប់លោកគូពិសិដ្ឋដែលជាអគ្គនាយកសមាគមព្រះពុទ្ធសាសនាកម្ពុជាហើយនឹងបុគ្គលិកហើយនឹងក្រុមការងារទាំងអស់សម្រាប់សមាគមតំណាងឲ្យសមាគមព្រះពុទ្ធសាសនាផងដែរ哈ឡេលួយា哈ឡេលួយា អព្្រះបៃដានៅក្នុងទូបង្គំប្រោមម្ចាស់ហើយទូបង្គំទាំងអស់គ្នានៅក្នុងបន្ទប់នេះប្រោមម្ចាស់រួមចិត្តគំនិតតែមួយប្រោមម្ចាស់ហើយយើងយល់ស្របជាមួយគ្នាប្រោមម្ចាស់ថាព្រះអង្គជាព្រះដែលពុះពេញទៅដោយសេចក្តីស្រឡាញ់ព្រះអង្គក៏ប្រហាររតីឲ្យកូនម녀ម녀បានលំព្រះបន្ទូលរបស់ព្រះអង្គប្រោមម្ចាស់ហើយទៅដល់មនុស្សគ្រប់ទាំងជាតិសាសន៍ណមនុស្សគ្រប់ទាំងជាតិសាសន៍ឲ្យធ្វើជាសះប្រោមម្ចាស់ហើយ បេដានៃទូបង្គំយើងអាចនាំគេឲ្យធ្វើជាជាសះបានប្រសិនបើយើងអត់មានភាសានៅក្នុងសះរបស់ពួកគេបេដានៃទូបង្គំបើឲ្យសំប្រំម្ចាស់ជាព្រះបានប្រទៀនពទៅដល់បងពិសេសប៉ម្ចាស់ឲ្យដែលជាអ្នកដឹកនាំប្រទៀនពបុគ្គលប្រទៀនពសមាគមកពីទាំងមូលប្រំម្ចាស់ប្រទៀនពដៃគូសមាគមកពីដែលចូលរួមបកប្រែឲ្យប្រងម្ចាស់ បេដានៃទូបង្គំព្រមម្ចាស់គុនអតិថានថាគ្រប់កិច្ចការដែលពួកគាត់ប៉ះពាល់ព្រមម្ចាស់គ្រប់កិច្ចការដែលពួកគាត់ធ្វើនឹងបានចម្រង់ចម្រើនជាមិនខាននឹងបានប្រសើរឡើងជាមិនខានព្រមម្ចាស់នឹងបានសម្រេចជាគោលដៅសម្រេចជារូបរាងជាមិនខានព្រមម្ចាស់ហើយបេដានៃទូបង្គំព្រមម្ចាស់គុនអតិថានព្រមម្ចាស់ហើយសូមការផ្គត់ផ្គង់សូមការកាស២ព្រមម្ចាស់ហើយបេដានៃទូបង្គំព្រមម្ចាស់សូមចាក់ប្រេងតាំង លើរស់គ្រប់ទាំងកិច្ចការដែលពួកគាត់បានរួមចិត្តគំនិតគ្នាក្នុងការបកប្រែព្រះបន្ទូលព្រះអង្គនៅក្នុងការអភិវត្តភាសាដើម្បីឲ្យមនុស្សមិនថាជនជាតិខ្មែរមិនថាជនជាតិដទៃផ្សេងទៀតឲ្យបានយល់នូវភាសាបច្ចុប្បន្នរបស់យើងប្រមជ្ះហើយដើម្បីឲ្យចិត្តរបស់យើងបានបើកឲ្យយើងអាចឮសំដៀងឲ្យយើងអាចឮបសុសៀននៃសេចក្តីស្រឡាញ់របស់ព្រះអង្គ មានព្រះបន្ទូលមកកាន់ឌួងចិត្តកូនម្នាក់ម្នាក់តាមរយៈសំណេដែលមាននៅក្នុងព្រះកូរពីដែលជាព្រះបន្ទូលព្រះអង្គនៅក្នុងភាសាកំណើតរបស់កូនម្នាក់ម្នាក់ប្រោម្ចាស់បេដានៃទូបង្គំគុនអព្រគុណទ្រំហើយកូននរអស្ខារាប្រកាសដោយជាជាដោយរួមចិត្តតែមួយប្រោម្ចាស់ហើយដ៏អវ័យដែលព្រះអង្គគបត័យធ្វើតាមរយៈសមាគមព្រះកូរពីនឹងបានសម្ប្រាច់ជារូបរាងជាពំខាន់ក្នុងព្រះនាមប្រោម្ចាស់ព្រះយេស៊ូគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ា សម្រាប់អឺដងវាយនៅថ្ងៃនេះដែលលោកអ្នកបងប្អូនថ្វាយដងវាយដងវាយមួយភាក10ឬដងវាយនៃសេចក្តីស្រឡាញ់ក្តីមួយចំណែកនៅក្នុងដងវាយនោះយើងនឹងថ្វាយទៅដល់សមាគមអឺព្រះកុពីដើម្បីនឹងចូលរួមចំណែកនៅក្នុងការបកប្រែទូបីជាបញ្ហាយើងអាចបានជិះឡានអាចបានជិះម៉ូតូអាចបានទៅនិយាយមួយគេមែនក៏ប៉ុន្តែតាមរយៈដងវាយរបស់យើងម្នាក់ម្នាក់នាំចិត្តសាសដតីផ្សេងទៀតឲ្យបានលឺដំណឹងល្អ ឲ្យបានធ្វើកម្មការសង្គ្រោះឲ្យគេមានជីវិតអស់កោលជនិតມັນឲ្យគេវិធានសោះឡាយអីមែនហើយសូមអរគុណលោកអ្នកបងប្អូនដែលបានទុកចិត្តព្រះអង្គ នៅក្នុងដងវាយមួយភាគ10របស់លោកអ្នកបងប្អូនគឺជាទូននីតិរបស់លោកអ្នកបងប្អូនតក្នុងការថ្ល្វាយបើថាលោកអ្នកបងប្អូនទៅចូលរួមនៅទីនេះឬលោកអ្នកបងប្អូនដែលចូលរួមតាមរយៈអនឡាញយើងអាចថ្ល្វាយក្នុងវាយអនឡាញនៅលើលើហ្វេសប៊ុកផងដែរហើយសម្រាប់លោកអ្នកបងប្អូននៅនៅទីនេះលោកអ្នកបងប្អូនអាចថតអំពីពលរដ្ឋក្នុងការថ្ល្វាយអនឡាញនៅលើស្រមសម្បទរបស់យើងផ្ទាល់ងាយស្រួលសម្រាប់លោកអ្នកបងប្អូនក្នុងការថ្ល្វាយទន្ទឹមគ្នាផងដែរនៅក្នុងរដូវកាលនេះយើងក៏អត់ផ្លិចយើងក៏អត់គិតថាអ្នកដែល អឺខេតផ្សេងផ្សេងឬក៏បងប្អូនដែលមានភាសាផ្សេងចិត្តសាសផ្សេងនៅក្នុងប្រជាជនចក្រកម្ពុជាយើងក៏មិនភ្លេចបងប្អូនដែលនៅក្នុងដំបូលផ្ទះជាមួយយើងមិត្តភ័ក្ដិដែលរួមកិច្ចការឡាយការងារជាមួយយើងក្នុងការនាំគាត់ឲ្យស្គាល់ប្រអងដូចគ្នាអេមែនឲ្យក្រុមជំនុំជីវិតថ្មីរដូវកាលនេះអ្វីដែលយើងធ្វើតាមរយៈក្រុមកោសកាយើងនឹងអបអោសាទរបុនណូអែលគ្រួសារជីវិតថ្មីទាំងអស់គ្នាអេមែនសម្រាប់បា សម្រាប់លោកអ្នកបងប្អូនដែលមានក្រមកោសិការយើងនឹងអបអរតាមក្រមកោសិការអស់លោកបងប្អូនដែលស្ថិតនៅក្នុងក្រមពាណិជ្ជកម្មមួយយើងនឹងអបអរសាទរតាមរយៈក្រមពាណិជ្ជកម្មនោះសម្រាប់លោកអ្នកបងប្អូនដែលអត់តួនាទីនៅក្នុងក្រមកោសិការឬក៏ពាណិជ្ជកម្មណាមួយខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាបានពេលទៅចេញទៅខាងក្រៅវិញអាចចោះឈ្មោះនៅស្តង់តាំងមួយនៅខាងក្រៅលោកអ្នកបងប្អូនអាចចោះឈ្មោះសម្រាប់ដែលអត់មានក្រមកោសិការខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានមានប័ណ្ណពិសោធន៍ល្អនៅក្នុងការអបអរសាទរ ជាពិសេសក្រុមគ្រូសាស្ត្រនៅក្នុងក្រមគ្រូសាស្ត្រជីវិតថ្មីផ្ទាល់ហើយនៅខាងក្រៅក៏មានព្រះកូពីជាភាសាផ្សេងៗភាសាគួយភាសាតំពួនហើយភ្នងហើយនិងភាសាខ្មែរដែលសរសេរឡើងតាំងពីឆ្នាំ1890លោកអ្នកបងប្អូនចង់ដឹងថាភាសាខ្មែរក្នុងជំនាន់1800ហ្នឹង អឺសេមិនខ្លះលោកអ្នកបងប្អូនអាចអានបានហើយព្យាយាមយល់ចុះហើយសូមព្រះជាម្ចាស់ប្រទៀនពោនៅពេលដែលអានចុះណាហើយសម្រាប់ភាសាផ្សេងយើងអាចអានដាច់ខ្លះប៉ុន្តែបរិបាកយល់ប៉ុន្តែអត់អីទេខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបាត់មានប័ណ្ណភាសាអាននៅខាងក្រៅផងដែរសូមព្រះអង្គប្រទៀនពោហើយជួបគ្នាសัปดาห์ក្រោយ